ជម្រាបសួរអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងបញ្ញុលអ្នកទាំងអស់គ្នាសរសេរអក្សរថមុនយើងត្រូវដាក់ដៃឆ្វេងឬស្ដាំដាក់ខាងលើតើអ្នកត្រៀមរួចហើយណាអូខេអក្សរថជួយអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំ3ដងទី1អក្សរអរគុណអ្នកទាំងអស់គ្នាដែលបានមកមើលវីដេអូនេះស៊ូស៊ូ